នឹងត្រូវទៅធ្វើសកម្មភាពដើម្បីការពារនៅរាជរដ្ឋាភិបាលស្របច្បាប់ដែលប្រសូត្រចេញពីការបោះឆ្នោតទង្វើណាដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញយើងចាំបាច់ត្រូវតែចាត់វិធានការឲ្យស្របទៅតាមច្បាប់របស់ប្រទេសអ្នកប្រមាថខ្ញុំប្រមាថប្រជាជនរាប់លាននាក់ជាង